อสมนูนโกนมรกโตยโตยรูปต้นสายรูปสัตว์เมียมนังรูปสัตว์มูก็เมียนจีจราเดลโกนสงวนสำลังมาได้รอบเล้งอมปีมนนี่คือสมนูนรูปห้องกระเรียลกระเงาดอเมียนโปรยกันตุยลอวิจิตรเจียละใบเดลบาตั้งปีกอบจัดเล้งอมปีมนไอเลิงมาได้ปมบานโยลมุกบาตั้งปีลายลูกประเนียงปมบานเคินเปรริจบดสำลังตั้งปีน้องเปรอาสมบดหายเติบเจนจ้าเปรอาสมบดรถตรลบโจลตะการเปรในบปจิตรงโตประเนตโรคซอบเนตินุห้อยตราธาเอเมียตาเวนะกมเปียโยปเพตาสัปกาลิกายะทะโสปเปไกลังโสเตกมาราเนติสเรเอเมตาเปาคารนัยระเมียจากเวียโกปะโกจิตามันเดียละเกเฮสัญหันเนียปะตุปุปละเกเฮยะทะโสปเปไกลังโสเตกมาราเนติสเรเตนี่คือสมตรมกมเชอได้เมียนการิกรบระดกาลได้กมาตั้งปีทลบประสาเลงนี่คือสระเบาคารนัยเจตีริจรีเซมซานได้ลือโซซับยมรงเยวในสัจจะกระเปียดอเดดาดอยกามันเดียลกาบตมน้ำกาอปละได้กมาตั้งปีทลบประสาเลงอมปีมนได้มาได้โกยกุนโรคบาตั้งปีผมเคยเล่าลูกประเนียงรถโรคสอบกันไล่ผมเคยหายเติบได้ตลอดตะกันสำนักพระมหาสัตว์เจียพระราชสวามีเตี้ยตรงโตดเคินพระองค์ตรงจบประเพะผมเมียนพระบรรทุลิชนอเติบประเนียงกราบตูลต่อวาธาเนเตกันธานิฮนิเนเตโอตกะเมียกะตังอากิเปเตเนหาเสตากันโนเมโตเวเจยเสเปยาวเปเยนเนสังกเมตะมาหังยะปะหะยะเตชะเจปเตเนปะสามิเจียลังกะนาหาจินังจุโพเตบอปัดพระราชสวามีสอบไงเรียงมงพระองค์กับอดองตักโยกมกตกบังกัดเพลิงตกขนงเชิงกรานไงนี้พระองค์อัตเวไวสอกลายบ้านแต่กงศพสาวจรองเงยเกริยาระบอบพระองค์นี้มันจิตีกอบจัดอันขยมลายปีมนโมกพระเวสันดอริจสวามีนังหายจิตีสลันเป็นจัดในอันขยมมันเมียนแนดไตไกลแลนจึงนิลายร้อนแต่บ้านยลพระแพตราก็พลิกสิกได้เนยปรุยลำบากเตียงอ้อลูโมกขนงไงนี้อันขยมบ้านยลพระแพะพระองค์หายก็เนยตายมันรสายสิกได้เศร้ารู้มันบ้านจูบมกโกนตั้งปีคือใจเจลีนังเมกรสนาหนุลายกาสมดัดพระเนียงมตรีกราบตูลตวายังนิหายสมดัดพระมหาสัตว์ก็เนยแต่กงเนยเงียบผมเมียนพระบรรทุลดอลมวยพระเอาลอยล้อหายพระเนียงแรงจิตตกถงนไกลแรงตรงสายซอกสักสูลรมจูลอองปราณหะโดยเมมอนได้ตรเกประหาพระเนียงตรัสรถเตอกันกันลายมนุเตียหายวลมกันสำนักพระมหาสัตว์เวงกราบบังคมตูลสุธาเนคาวโนเตเวปสามิเยเนเตนิหดาเมตากากาลาเปเนเวสันเตเมตาเมนุเนตีรกาเนคาวโนเตเวปสามิเยเนเตนิหดาเมตาจักโกนาเปเนเวสันเตเมตาเมนุเนตีรกาเตบอปัดพระสมเตเตปสัตไลประสายอันขยมมันเคยโกนตั้งปีสอลายจ้อเนนานอมโยกเตยหรือมวยสลับบัตเตอร์หายโสมใบสัตว์ไอ้ปรีนังสัตว์บาไซพองทั้งหลายก็สงัดจรงงมมันลือยมรงเงี้ยวรกเนียสอลายโกนอบอกอันขยมประกอบจิสลับแมนดังไงกาประเนียงกราบตูซัวอย่างนี้หายพระมหาสัตว์ก็ปุมินพระบรรทุลดอลมวยพระอลอยประเนียงแรงจิตตกเจียสาวคลอยภาษาคอมสวาสวายโรคประริจบตราบตรีได้รถตะกันตีดำบอลนูยางโรหะรูร้อนโดยสันตุกจอลดอลใบเกลียเมียนสิกได้ดำนาลท่าตีทานแตงปวงได้สำดัดพระริจมตรีสดัดรัชรถโรคพระริจบดน้องมวยเรตรีปนบ้านนังเลียนตระดังเจนเตยเชียจมงายเพลดอลดับปรามโยลูกเวเลียเรตรีเพลสว่างพระอารอนแรงลางหายสมดัดพระเนียงมตรีก็สดัดตลบมกันสำนักสมดัดพระมหาสัตว์วิญดัดโชตรงพระกำไสซอยซอกยางไกลแรงดามาทางปากกาเซนตอสัทธาอาหะริอาทอยนาผมตอนประกอบบอดพระบาลยนาผมตอนใจจะบ้าลูกพระบานตราหายพระองมินพระบรรทุโสดเนื้อบาดพระเกียรติโดยชนะท่าสาตถะปริเตวิฟ้าปปตานิเวเนียนิจะปนเนเตเวสามังกันฟ้าสามิกาสันเตโรเตเตเนขาวโนเตเวปสามิเยเนเตนิหดาเมตากากลาเปเนเวสันเตเมตาเมนุเนตีรกาเนขาวโนเตเวปสามิเยเนเตนิหดาเมตาสกุณาเปเนเวสันเตเมตาเมนุเนตีรกาเนขาวโนเตเวปสามิเยเนเตนิหดาเมตาวิจารันไตรกขมูเลโสปปเตโสกุหาโสจะเอเตมตีเวริ
រារហារាជពតិយសសិនីពិហាបកាយហកន្តិធ្វាតថេវបតិតាឆមាតិភិកវេនាលភិក្ខុផងទាំងឡាយហើយភិក្ខុហើយមកគួរឲ្យអាសូរប្រណីសំដេចព្រះភគវតីព្រះនាងមត្រីវលៈអគ្គជាយាដ៏មានសិរីសួស្តីព្រះនាងរត់រោគព្រះរាជបុត្រាបុត្រីសស្រៈទាំងយប់រាត្រីរោគសពសុំទ្រមគុំឈើច្រកភ្នំនិងព្រៃប្រឹក្សាផងពុំយល់ឡើយហើយព្រះនាងវិលមកកាន់ព្រះអាស្រមក្រាបទូលព្រះបរមរាជស្វាមីទ្រង់ព្រះកន្សែងសោយសោកព្រះអង្គទ្រង់ពុំមានព្រះបន្ទូលដល់មួយព្រះអស់ឡើយហើយព្រះនាងរត់ទៅរោគវិញទៀតព្រះនាងរត់ទៅរត់មកជាច្រើនគ្រារីឯអាហារព្រះនាងពុំបានសោយឡើយហើយព្រះកន្សែងដង្ហើយស្រេចហៅដ៏មានព្រះសូរសៀងសំឡេងនោះឮទូតទៅសពព្រៃប្រឹក្សាចាត់ផងឮហើយក៏ផិតភ័យញាក់ផ្អើលក៏កឹកព្រះនាងឮសន្ធឹកក៏ទ្រង់ឈរស្ដាប់យល់ជាក់ជាសត្វហើយព្រះនាងក៏អួលអាំងក្នុងព្រះអរាទ្រង់ព្រះកន្សែងថាអោមាសម្ដាយថ្លៃហើយម្ដាយស្រមៃឮសន្ធឹកគិតថាជាកូនឥឡូវសោះសូនមិនយល់ស្ងួនទន់អស់ទាំងខ្លួនស្ងួតកកូនហើយសមម្ដាយមិនមានជីវិតរស់នៅទេដឹងហើយម្លោះហើយព្រះនាងវិលមកកាន់ព្រះបរមពោធិសត្វវិញព្រះនាងលើកព្រះកគក់ព្រះអរាទ្រង់ព្រះកន្សែងថ្លែងព្រះពិលាបដ៏មានព្រះសូរសៀងសាកសោះអស់ព្រះកាយពលទល់ទុកវេទនាពុំស្រយាលតាំងអំពីប្រលប់ពុំបានឈប់ឈរលូតដល់ព្រះអាទិត្យឧទ័យរស្មីស្វាងបំព្រៀងឡើងហើយមានព្រះអង្គព្រះនាងនោះញ័ររន្ធត់ចំប្រប់នឹងទៅពុំបានព្រះនាងខំលើកព្រះហស្ថទាំងសងខាងដាក់លើព្រះសេរសីខំតម្រង់ព្រះស្មារតីក្រាបទូលថាបបិទ្ធអម្ចាស់វិសេសខ្ញុំហើយកាលដើមឡើយអញខ្ញុំមត្រីមានសេចក្តីប្រាថ្នាក្នុងចិត្តគិតថានឹងពិភៈរក្សាបំរើប្រណិប័តល្អងធូលីព្រះបាទនៅកូនទាំងពីរដរាបលោតែអស់ជីវិតឥឡូវនេះកូនខ្ញុំទាំងពីរក៏ទៅបាត់ហើយអញខ្ញុំខំរត់រោគតាំងអំពីប្រលប់លូតដល់ថ្មនេះហើយអោអម្ចាស់ខ្ញុំហើយរីទុកអញខ្ញុំធ្ងន់ពុនប្រមាណទប់ពុំបានឡើយអញខ្ញុំសូមក្រាបលាអោនរណាហើយនឹងមកប្រណិប័តអម្ចាស់ហើយដូចជាអញខ្ញុំនេះព្រះនាងមានព្រះបន្ទូលតែម្លោះហើយលុបផុតព្រះបន្ទូលក៏ដួលសន្លប់ទៅលើក្រឡាមមហាប្រតិពីនៅទីចំពោះព្រះភ័ក្ត្រព្រះបរមពោធិសត្វឯដល់កាលនោះឯងរីព្រះបរមពោធិសត្វព្រះអង្គយល់ព្រះនាងដួលសន្លប់ទៅដូច្នោះហើយព្រះអង្គផិតភ័យក្នុងព្រះរាជហឫទ័យទ្រង់ព្រះចិន្តាថាព្រះនាងខ្សែព្រះជន្មាដាច់យាងចុះម្នីម្នាអំពីលើព្រះបរមសាលាទ្រង់សោយព្រះសោកាថាអស់អោអនិច្ចាមេត្រីហើយម្ដេចឡើយមកខ្សែព្រះជន្មចោលបងតែម្នាក់ឯងនៅកណ្ដាលព្រៃភ្នំនេះនរណាឡើយនឹងជួយលើកព្រះសពនាងមេត្រីហើយបើខ្សែព្រះជន្មនៅនគរនាយទៅរាអស់ព្រះញាតិវង្សាក្នុងព្រះនគរទាំងពីរនឹងមកប្រជុំព្រមគ្នាជួយលើកព្រះសពនាងឥឡូវនេះបងនៅម្នាក់ឯងកណ្ដែងកំព្រាសំបងនឹងខ្សែប្រឡាយជីវិតតាមនាងជាប្រកបមិនទេឡើយលុះព្រះអង្គរំសាយព្រះសោកហើយទ្រង់ព្រះចិន្តាថាមេត្រីខ្សែជីវិតពិតមែនឬដូចម្ដេចត្រូវអញត្រួតមើលឲ្យបានដឹងពិតប្រកបសិនទើបស្ដេចដោះឡើងទ្រង់យកព្រះហស្ថស្ដាំត្រៀបព្រះអរារតរបស់ក្សត្រីទ្រង់ជ្រាបថាមេត្រីនេះគ្រាន់តែសន្លប់ទេទើបស្ដេចយកទឹកមកហើយទ្រង់ថ្នមលើកត្រកងព្រះសិរសាដាក់តម្កល់លើព្រះអរុរតរបស់ព្រះអង្គរីព្រះបរមពោធិសត្វចាប់ដើមតាំងអំពីព្រះអង្គទ្រង់ព្រះភ្នោះជាគម្រប់7ខែហើយពុំដែលប៉ះពាល់ព្រះអង្គព្រះនាងដល់ម្ដងឡើយទើបតែថ្ងៃនេះព្រះអង្គផិតភ័យរលេះរលាំងភ្លេចភ្លាំងព្រះស្មារតីទ្រង់ស្ទាបព្រះអរាសត្រីនាំព្រះសិរសីដាក់លើព្រះអរុរតហើយទ្រង់យកទឹកព្រះកន្ទីស្រោចស្រង់ស្រឡាព្រះអង្គព្រះនាងទើបព្រះនាងភ្ញាក់ព្រះស្មារតីផ្លឹករំលឹកព្រះអង្គដោតព្រះនេត្រយល់ព្រះរាជស្វាមីហើយក៏រំកិលព្រះអង្គថយចេញទូលដណ្ដឹងសួរអំពីព្រះរាជបុត្រទាំងពីរថាបបិទ្ធព្រះរាជស្វាមីអម្ចាស់ខ្ញុំហើយរីព្រះរាជបុត្រាបុត្រីរបស់ខ្ញុំព្រះអង្គតើទៅឯណាទៅព្រះបរមពោធិសត្វមានព្រះបន្ទូលប្រាប់ថាមត្រីទេវីហើយរីកូនយើងទាំងពីរនោះបងបានឲ្យទៅជាខ្ញុំព្រាហ្មណ៍ម្នាក់អំពីថ្ងៃម្សិលរួចទៅហើយតាមថាងបកាសេនតោសត្ថាអហៈរីអាថឯណាពុំតាន់ប្រកាសបទព្រះបាលីឯណាពុំតាន់ចែងច្បាស់លោកព្រះបានត្រាស់ហើយ
ព្រះអង្គមានព្រះបន្ទូលសូត្រសានៅបាតព្រះគាថាដូច្នេះតាមជ្ជៈបតាំងរាជពតឹងឧត្តកេណាភិសញ្ចថអសថੰណੰវិតិហ្វានៈអថណੰអេតតៈព្រះវៃតិកាលនោះព្រះបាទស្រីវេស្សន្តរបវររាជឫសីរងយកទឹកប្រោះព្រំសពព្រះកាយព្រះនាងមត្រីរាជបុត្រីដែលដល់នៅវិសញ្ញីបាត់ព្រះស្មារតីក្នុងសំណាក់ព្រះអង្គលុះព្រះនាងភ្ញាក់ព្រះអង្គមានព្រះស្មារតីឡើងវិញហើយទើបទ្រង់មានព្រះបន្ទូលប្រាប់សេចក្តីនោះឲ្យព្រះនាងបានជ្រាបជាខាងក្រោយកាលព្រះនាងមត្រីបានស្ដាប់ព្រះបន្ទូលព្រះរាជស្វាមីហើយទើបក្រាបទូលថាបបិទ្ធព្រះសមតិទេពក្សត្រថ្លៃប្រសើរបើព្រះអង្គទ្រង់ព្រះរាជទានព្រះរាជបុត្រទៅព្រាមកាលអញខ្ញុំខំរត់រកកូនទាំងយំសោកសស្រាក់អស់មួយយប់តលភ្លឺដេចក៏ព្រះអង្គពុំមានព្រះបន្ទូលប្រាប់អញខ្ញុំអំពីដើមសោះអញខ្ញុំព្រួយចិត្តជាទុក្ខសម្ដេចព្រះមហាក្សត្រត្រាស់តបថាអាតិយេនេវៈទេមតិទុក្ខាំងនខាតុមេមច្ឆិសੰតលិតោយាចកោវុទ្ធោព្រាមមណោហមោកតោតសតនីមយាពុត្តាមតិមាកាយិអសសៈមੰបសមិមតិមាពុតេមាពេលហੰបរិតេវយិលច្ឆាមៈពុតេជីវន្តាអរោគាចៈភវាមសេពុតេបសញ្ចៈខញ្ញញ្ចៈយញ្ចៈអញ្ញੰខរេថណੰតជាសុពរិសោទានੰទិស្វាយាចកៈមាកតេអនុមោទាហិមេមតិពុតកេទានៈមុតតមន្តិព្រះនាងមត្រីហើយព្រះនាងបន្ទោសបងនេះក៏គូមែនពិតតែគឺមោះបងគិតថាមត្រីនេះទើបមកអំពីព្រៃហើយបើមានជាទុកមកអំពីនាយបើនឹងប្រាប់ដោយពិតតាំងអំពីដំបងហើយនាងរឹងជាទុកធ្ងន់ក្រៃលែងទប់ទល់ពំបាននឹងបែកដើមទ្រូងស្លាប់ទៅហេតុនេះទើបបងធ្វើជាខឹងនាងមត្រីហើយព្រាមស្មោមចាំងជាក្សត្រកំសត់អត់ឃ្លានបានមកដល់លំនៅយើងហើយឥតមានតេយ្យទានអ្វីទើបបងយកបត្រាបត្រីឲ្យទៅជាទានដល់ព្រាមចូលនាងកុំភ័យព្រួយបារម្ភចូលខំតាំងចេតនាត្រេកអរសោមនស្សចូលនាងមើលបងតាំងកូនកុំបីចងចិត្តស្នេហាជាទុកសោកខ្លាំងពេកឡើយបើយើងឥតរោគមានជីវិតរស់នៅគង់តែនឹងបានឃើញកូនយើងជាប្រកបនាងមត្រីហើយកុំថាឡើយតែកូនប្រុសស្រីដាត់ធញ្ញជាតិស្រូវអង្គនិងទ្របមានវិញ្ញាណឥតវិញ្ញាណដតីទៀតដែលមាននៅក្នុងផ្ទះធម្មតាសពរោះដែលលោកប្រាថ្នាប្រយោជន៍ដល់ខ្ពង់ខ្ពស់កាលបានឃើញស្មោមកដល់ផ្ទះហើយលោកអាចពុះទ្រូងរងយកប្រមាត់បេះដូងលើកឲ្យជាទានតាមដែលស្មោមត្រូវការនាងមត្រីហើយចូលនាងអនុមោទនាត្រេកអរនឹងបុត្រទានដ៏ឧត្តមខ្ពង់ខ្ពស់បំផុតរបស់បងនេះហងទើបព្រះនាងក្រាបបង្គំទូលថ្វាយអនុមោទនាដោយព្រះគាថាដូច្នេះអនុមោទាមិទេវៈពុតកេទានៈមុតតាំងមុតតមੰតថ្វាចិត្តតាំងបសាទេហិភិយោទានੰតតោភវៈយោថ្វាំងមច្ឆេរភូទេសុមនុសេសុជនីធិបៈព្រាមនស្សៈអទាទានੰសេវៃណੰរដ្ឋវត្ថណោតិបបិទ្ធព្រះសមតិទេពក្សត្រថ្លៃប្រសើរអញខ្ញុំព្រះអង្គសូមអនុមោទនាបុត្រទានដ៏ឧត្តមរបស់ព្រះអង្គអម្ចាស់ហើយរីកូនខ្ញុំអញនេះអញខ្ញុំខំថែរក្សាតាំងអំពីនៅក្នុងក10ខែលុះត្រាតែប្រសូតចេញមកហើយក៏អញខ្ញុំចិញ្ចឹមបីបាច់រក្សាផ្ងូតទឹកបញ្ចុកបបបាយអស់កិច្ចការផងទាំងឡាយអញខ្ញុំសូមថ្វាយអនុមោទនានឹងបុត្រទានរបស់ព្រះអង្គសូមឲ្យព្រះអង្គបានសម្រេចព្រះពោធិញ្ញាណបានត្រាស់ជាព្រះពុទ្ធមួយព្រះអង្គស្រង់សត្វផងទាំងឡាយឯដល់អនាគតកាលកុំបីឃ្លាឡើយហើយឯព្រះអង្គសោតចូលមានព្រះរាជហឫទ័យចម្រើនព្រះបៃតិត្រេកអរនឹងព្រះបៃបុត្រទានឲ្យជាភិយោភាពឡើងទៅអងបបិទ្ធព្រះអង្គជាអធិបតីនៃប្រជាជនព្រះអង្គតែងធ្វើសេចក្តីចម្រើនដល់អ្នកស្រីព្រះគង់នៅក្នុងចំណោមមនុស្សដែលប្រកបដោយសេចក្តីកំណាញ់ស្វិតស្វាញក៏ព្រះអង្គអាចព្រះរាជទានបុត្រាបុត្រីឲ្យទៅជាទានដល់ព្រាហ្មណ៍បានសម្រេចដោយព្រះប្រាថ្នាព្រះបរមពោធិសត្វមានព្រះបន្ទូលថាសាធុសាធុមត្រីហើយពាក្យនាងនេះពីរោះក្រៃលែងមត្រីហើយថាបើបងមិនត្រេកអរនឹងទាននោះមិនដេចឡើយក៏នឹងមានអស្ចារ្យក៏ក្រើកអំពើកញាប់ញ័រទាំងក្រឡាមហាប្រតិពីនាលកាលបងឲ្យកូនទៅជាទានអំពីថ្ងៃម្សិលមិញនោះឯងលំដាប់នោះសម្ដេចព្រះនាងមត្រីក្រាបទូលថ្លែងហេតុអស្ចារ្យទាំងអបាលមាននោះដែលព្រះនាងបានទោឃើញជាក់ស្ដែងរួចហើយទើបព្រះនាងទ្រង់អនុមោទនាទានបារមីនៃព្រះមហាក្សត្រក្រាបទូលសូត្រជាបាតព្រះគាថា
ដូចនេះតនីតិតាទេបថាវៃសតោទេតិវិវង្កតោសមន្តាវិជ្ជតាអាគូកិរិនាងវៈបដិសុតាតិនាកាលអញខ្ញុំទៅស្វែងរកផ្លែឈើក្នុងព្រៃអំពីព្រឹកម្សិលមិញនោះយល់ចម្លែកអស្ចារ្យទាំងមហាមេឃក៏មមីទូទឹមទាំងភ្នំក៏កំរើកមានសូរស័ព្ទបន្លឺលាន់កងរំពងទៅដល់ឋានសួគ៌ទេវលោកនាយលេខបន្ទោពំជូកាលសឹងដដាលច្រវត្តអម្ចាស់ខ្ញុំហើយនេះមិនគឺអ្នកឯណាឡើយគឺសេចក្តីអស្ចារ្យទានបារមីនៃព្រះអង្គមិនទេឡើយតាសៈទេអនុមោតន្តិឧភោតិរតៈបបតាអន្តោចៈប្រមាចៈបជាបតឹងបជាបតីចៈសោមោយៈមោវេសវៈណោចៈរិជាសព្ពេទេវានុមោតន្តិតាវតឹងសាសអន្តកាអិតិមតិវរិយរោហារាជពតិយសសិនីវេសន្តរសៈអនុមោតិពុតកេទានៈមតមន្តិកាលនោះអស់ទាំងពួងទេវតាទាំងពីរក្រុមស្ថិតនៅភ្នំនិរតៈបរពតព្រមទាំងព្រះឥន្ទព្រះព្រំស្ដេចប្រជាធិបតីព្រះច័ន្ទព្រះយមរាជព្រះវេស្សវណ្ណមហារាជនិងពពួកទេវតានៅនាឋានតាវតឹងមានព្រះឥន្ទ្រាធិរាជជាអធិបតីសឹងមានបៃតិត្រេកអរវាយសពសាធុការអនុមោទនាព្រមដោយគ្នាថាបបិទ្ធព្រះវេស្សន្តរខ្សាត់ថ្លៃប្រសើរហើយព្រះអង្គបរិច្ចាគទានហើយដោយប្រពៃក្រៃលែងឯសម្ដេចព្រះនាងមត្រីសីរដ្ឋកញ្ញាដល់ត្រង់លក្ខណៈប្រសើរជាព្រះរាជបុត្រីដល់ត្រង់យួរមានព្រះរាជហឫទ័យស្ម័គ្រស្មោះថ្វាយអនុមោទនាចំពោះបុត្រទានបារមីដ៏ឧត្តមរបស់ព្រះបរមពោធិសត្វមហាបរោះរតព្រមលមមជាមួយគ្នាដោយនៅប្រការអំបាលនិយងមតិពពាំងនធិតាំងបបិទ្ធហើយខ្ញុំព្រះករុណាសម្ដែងថ្លែងព្រះធម៌វិសេសទេសនាព្រះមហាជាដកកាន់មេត្រីបពៈទី9នេះមិញដល់ប្រដាប់ប្រដានីទៅនៅគាថា90គាថាអេវ៉ាំងក៏ចប់បរិបូរណ៍សំគួរដោយនៅវេលានេះឯងសូមអនុមោទនា